មេរៀនទី 2.4 ស្រៈនិស្ស័យស្រៈអោ ការស្គាល់សូរអក្សរ ខោមានសូរចុងអោ តោមានសូរចុងអោ សោមានសូរចុងអោ ការស្គាល់តួអក្សរ ខោមានសូរចុងអោ 1 2 3 4 5 ស្រៈអោ សូមកូនកូនយកក្តារឈ្នួនមកសរសេរស្រៈអោតាមចលនានីមួយៗឲ្យបានត្រឹមត្រូវ ការអានព្យាង្គ ក អោ កោ ខ អោ ខោ ច អោ ចោ ឆ អោ ឆោ ព្យាង្គជួរដេក កអាកា កអេកេ កអីកី កអឺកើ កអឺកើ កអូកោ កអូកោ កអ៊ួគួ កអាកា កអឿគឿ កអៀគៀ កអេកេ កអែកែ កអៃកៃ កអោកោ សូមអានឡើងវិញ កកាកេកីកើកើកោកោគួកើគឿគៀកេកែកៃកោ ការភ្ជាប់ពាក្យនិងរូបភាព កោ ចោ ខោ សូមកូនកូនដាក់ដៃចង្អុលទៅលើពាក្យរួចភ្ជាប់ជាមួយរូបភាពខាងលើ កោ ចោ ខោ ការអានអត្ថបទខ្លី កុកុ កុកុកកេខោ ចែឆែជាខោ ចែឆែកែខោ